ពីណាគេខ្លះចូលចិត្តរើសពងមាន់មករើសពងមាន់មកខ្ញុំបានខ្ញុំចេញរើសពងមាន់នេះដោយសារពងមាន់នេះពងមាន់យើងចិញ្ចឹមនៅផ្ទះធម្មតាអឺពូជមាន់អ៊ីសាប្រោនណាពូជមាន់ពងក្រហមតែខ្ញុំមាន3ប្រភេទអឺអ៊ីសាប្រោនអឺ Rhode Island ហើយនិងបាភ្លីសុទ្ធតែមាន់ពងណាហើយនេះខ្ញុំចេញរើសពងអឺដើម្បីលក់ឲ្យគេអឺភាគច្រើនគេចង់បានយើងមាន់វាផលិតអត់ទាន់ដែរនឹងដោយសារយើងមានម៉ួយច្រើនអ្នកចិត្តនឹងក៏ចង់បានអ្នកនៅហែងឆ្ងាយក៏យើងគេចង់បានដែរដោយសារគេដឹងថាពងមាន់យើងចិញ្ចឹមនៅផ្ទះអញ្ចឹងយើងលក់ដាច់អញ្ចឹងមាន់ពេលខ្លះវាផលិតអត់ទាន់ដែរអឺអ្នកកន្លែងការងារក៏គេរកដែរប៉ុន្តែពីច្រើនអឺអ្នកនៅចិត្តចិត្តផ្ទះយកអស់អស់អញ្ចឹងណាព្រឹកមិញក៏គេមករកទៀតដែរអញ្ចឹងឥឡូវយើងចេញរើសឲ្យគេមកជើងសិនហើយនេះខ្ញុំ check up ជាមួយនឹងពងមាន់មួយមួយអញ្ចឹងទៅដើរមើលតាមសបុកហើយមាន់ហ្នឹងវាពងចាំសបុករបស់វាដែរបើយើងយកពងវាចេញពីសបុកហ្នឹងអស់ក៏វាអត់បានអឺអឺពងនៅសបុកហ្នឹងរហូតដែរអញ្ចឹងពេលខ្លះវាអត់ឃើញពងវាដូរសបុកដែរអញ្ចឹងយើងពេលច្រើនយើងទុកមួយគ្រាប់ឬក៏ពីរគ្រាប់ឡើយទុកមួយគ្រាប់ក៏វាអត់ពងដែរឥឡូវយើងទុកពីរគ្រាប់ឡើងទៅដល់វាពងហើយអឺពងថ្មីថ្មីភ្លាមភ្លាម